រដ្ឋមន្ត្រីមេជ័យអៃណូវិញលោកវណ្ណរាបាទមន្ត្រីរួមជាមួយនឹងជនជួបខុំខ្រាំងបាទបាទជាង1000នេះនឹងបានទទួលនឹងការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ប្រភេទ Pfizer ដែលជាអនុ័យរបស់សម្ដេចតេជោហ៊ុនសែន មន្ត្រីនិងជនជួបក្រុមក្នុងពនធនីការខេត្តបន្ទាយមានជ័យចំនួន1088អ្នកស្ត្រីចំនួន65អ្នកទទួលបានការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ប្រភេទ Pfizer ដែលជាអនុយោបល់ដល់ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជាកម្ពុជាក្នុងយុទ្ធនាការចាក់វ៉ាក់សាំងនោះដែរក៏មានការចូលរួមពីសํานាក់លោកស្រីអភិបាលរងខេត្តបន្ទាយមានជ័យ លោកឧកញ៉ាដំអ៊ំរិត្រីអភិបាលនៃគណៈអភិបាលខេត្តលោកឧត្តមអកេនរៈឋានៈលេខ2អ៊ំស៊ីផានប្រធានប៉ុនធនីយ៍ខេត្តបន្ទាយមានជ័យនៃក្រមការងារមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តធ្វើឡើងនៅប៉ុនធនីយ៍ខេត្តកាលពីមួយសិលនេះក្នុងនោះលោកឧកញ៉ាអកេនរៈឋានៈលេខ2អ៊ំស៊ីផានក៏បានថ្លែងអំណរគុណចំពោះឋានៈដឹកនាំ ខេតក្រប់លំដាប់ថ្នាក់ពិសេសសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសម្ដេចតៃយកចិត្តទុកដាក់កិត្តគូវិសកទុកនឹងសុខភាពរបស់ប្រជាពលរដ្ឋតាមរយៈការបដល់វ៉ាក់សាំងការពារជំងឺកូវីដ -19 សម្រាប់ដូសទី1រហូតដល់ដូសទី5ជាដូសជំរំជាស្ដាយនៅពេលនេះយើងបានធ្វើទូលការចាក់វ៉ាក់សាំងជូនមន្ត្រីនិងជនជួបខំក្នុងពលធនគារខេត្តបន្ទាយមានជ័យលោកឧត្តមអគ្គនរៈប្រធានពលធនគារបានបញ្ជាក់ថាការចាក់វ៉ាក់សាំង Pfizer ដល់មន្ត្រីនិងជនជួប ខុំបានសរុបចំនួន1088នាក់ស្ត្រី65នាក់មានដូចខាងក្រោមទី1មន្ត្រីចំនួន20នាក់ស្ត្រីចំនួន2នាក់ក្នុងនោះបានចាក់ដុសទី3ចំនួន1នាក់ស្ត្រីនឹងគឺមិនមានទេបានចាក់ដុសទី4ចំនួន2នាក់ស្ត្រីមួយនាក់បានចាក់ដុសទី5ចំនួន17នាក់ស្ត្រីមួយនាក់ទី2จนជប់ខុំចំនួន1068នាក់ស្ត្រី63នាក់ខាងនោះបានចាក់ដុសទី3ចំនួន331នាក់ស្ត្រី3នាក់ ជាដុសទី4ចំនួន373អ្នកអស្រ្តី14អ្នកនិងចាក់ដុសទី5ចំនួន64អ្នកអស្រ្តី46អ្នកបាទការចាក់វ៉ាក់សាំងដុសជំនួយនេះគឺមានសារៈសំខាន់ខ្លាំងណាស់លោកសវណ្ណរាពន្យល់ថាកូវីដ19នៅតែបន្តរាលដាលនៅក្នុងប្រទេសកម្ពុជារបស់យើងអញ្ចឹងបងប្អូនយើងចាក់ដុសមូលដ្ឋានឲ្យគំពេញ បាទចាក់ដុសជំរុញបន្ថែមទៀតព្រោះថាដុសជ្រុយនេះអាចការពារនៅការការពារនៃការឆ្លងជំងឺ Covid-19 ប្រភេទអอนไลน์ថ្មីបានបាទ